បងប្អូនអើយម៉ូតូថ្មីលះប៉ុណ្្នឹងហើយគេថាម៉ូតូដៃជើងយើងធ្វើទៀតណាឥឡូវយើងមកមើលដៃជើងយើងធ្វើនេះ100%អត់មានធ្វើទេអត់មានប្រហើថ្នាំទេមើលបងប្អូនមើលខ្ចៅនេះដឹងហើយខ្ចៅចេញចេញញអត់មានស្នាមប៉ះសោទេហើយបងប្អូនមើលហើយតួអត់មានប៉ះថ្នាំទេតួអត់មានប៉ះថ្នាំទេនៅតួស៊ីនហ្មងបាទមើលកាតាសាច់កាតាអីអត់មានប្រហើថ្នាំទេគឺនៅថ្នាំស៊ីនអានេះបោះគេលេងទេបងប្អូនហ្នឹងហើយមើលសាច់ម៉ាស៊ីនគេអត់មានប៉ះថ្នាំប្រហើថ្នាំអីទេនៅសបល់ស៊ីនរបស់គេសំបីតែខ្ចៅក្បាលកន្លះអីក៏អត់ទាន់ស្នាមដោះដែរបងប្អូនបងប្អូនណាមើលកសម្ាំងឡើងបើពណ៌ហ្មងហើយដល់ពេលម៉ូតូថ្មីពេកគេថាម៉ូតូយើងធ្វើទឹកថ្នាំឡើងវិញទេបងប្អូនអើយអញ្ចឹងមិនថាអឺគាត់ចិត្តមនុស្សមិនត្រូវមែនតែធានាឲ្យម៉ូតូនេះអត់មានធ្វើទឹកថ្នាំទេតួអីគឺនៅស៊ីនរបស់វាអាក៏នៅស៊ីនដែរគួរទៅដឹងហើយអត់មានស្រួយច្រោកច្រោកអីហាប់ហ្មងគឺនៅស៊ីនច្រើនអានេះទឹកថ្នាំក៏ស៊ីនដែរទឹកថ្នាំកបោនតិចតួចដៃជើងបងប្អូនស្នាប់ដៃសំបីតែនេះក៏អត់មានឃើញស្លកឬក៏សឹកដែរបងប្អូនថ្មីសាច់បូមទេបងប្អូនអត់មានដែររឹតអត់មានដែរអីទេបងប្អូនចានបូមកបូមអីគឺនៅថ្មីតូនេះហើយខ្ចៅនៅស៊ីទាំងអស់ខ្ចៅខ្ចៅនៅស៊ីទាំងអស់អត់មានឆាប់ឆាយទេនេះអត់បងប្អូនអត់មានប្របាញ់ទឹកថ្នាំឬក៏អីទេបងប្អូនអត់មានធ្វើទឹកថ្នាំឡើងទេស៊ីទាំងអស់បូមអីបងប្អូនមើលកចេញញចេញញបណ្ដោយចង្គៀងស៊ីនអត់មានចង្គៀងឆៃណាទេបងប្អូនចង្គៀងខ្លាអត់ងាយស្លទេហើយលាងទឹកលាងអីអត់មានចូលចំហាយទឹកចូលទៅចង្គៀងណាបងប្អូនបាទកចំណាំងទីធានាហ្មងអានេះអត់ទាន់ហូបក្តៅខ្លាំងហូបក្តៅខ្លាំងអាចឡើងពណ៌ច្រើនជាងនឹងទៀតសាច់បូមសាច់អីបងប្អូនអើយមើលចិត្តចិត្តចឹងហ្មងបើម៉ូតូលួយលួយឬម៉ូតូញាប់ញាប់គេហ៊ានថតចិត្តចិត្តទេបងប្អូនគេហ៊ានថតចិត្តចិត្តទេអត់មានកន្លែងអួតតែម៉ូតូយើងនំប៉ុណ្ណេះដែរខ្វាក់ខ្លាចអីនឹងកន្លែងអួតបងប្អូនហ្នឹងខ្វះទេកន្លែងអួតសំខាន់លុយឲ្យតែត្រូវគ្នាដឹកឲ្យដល់ផ្ទះ។